សូមអញ្ជើញអង្គុយចុះ Please sit down.អង្គជំនួយជំរះសាលាដំបងប្រកាសបន្តកិច្ចដំណើរការសមនការហើយជាបន្តនេះសូមបុគ្គលវិទ្យការនេះទៅជាក្រុមសង្ម័កដើម្បីបន្តសួរដល់ស័ក្តិសិទ្ធិរូបនេះជាបន្តទៀតសូមអញ្ជើញលោកសង្ម័កVoilà, est-ce que le témoin m'entend? Est-ce que vous m'entendez, monsieur Chan Khan? Bien. Est-ce que vous pouvez... Est-ce que vous pouvez nousprécisez dans quelles conditions vous avez quitté M13 et pour quelles raisons. ការដឹកនាំនឹងបញ្ជារបស់តាដូចមិនបានQu'est-ce que Duc vous a dit? Chakram Lavagne ថាតើដូចបាននិយាយអ្វីខ្លះដល់លោកដូចអត់បាននិយាយពីអ្វីទេគាត់ថាបញ្ជូនខ្ញុំឲ្យទៅរស់នៅធ្វើស្រែនៅអូព្រៀលខាងលិចត្បាំងក្រែងហ្នឹងគឺទៅធ្វើស្រែកោះគល់លើកទំនប់អីចឹងទៅEst-ce qu'il y avait des prisonniers à l'endroit où vous êtes allé travailler dans les rizières? Ou est-ce qu'il n'y avait que des gens comme vous?កភ្លើងអីនៅខ្លួនទេគឺមានតែកបិតពុថាវចោបកាប់តែប៉ុណ្ណោះ Quel était votre rôle là-bas? Est-ce que votre rôle c'était de travailler dans les rizières ou est-ce que c'était de garder les prisonniers? ធ្វើការនៅធ្វើស្រែនៅទីនោះឬក៏លោកជាអ្នកយាមនៅទីនោះចំពោះរូបខ្ញុំដែលទៅរស់នៅនោះគឺជាដូចជាប្រជាជនឬមួយក៏ដូចជាអ្នកធម្មតាទាំងអស់គ្នានឹងគឺគ្មានអ្នកយាមអ្នកតាមអីទេគឺទៅធ្វើស្រែចម្ការកោះគល់អីចឹងទៅលើកភ្លឺលើកទំនប់អីទាំងអស់គ្នាចឹងគឺអត់មានណាយាមណាទេទៅរស់នៅកន្លែងនោះSi personne ne gardait personne, est-ce que ça veut dire, est-ce que c'est compatible avec ce que vous avez dit tout à l'heure, à savoir qu'il y avait des prisonniers? S'il y a des prisonniers, il y a nécessairement des gens qui gardent les prisonniers. Ou alors, ce ne sont pas des prisonniers. Il
អ្នកទោះគឺចេញពីកន្លែងនឹងទៅដែលអ្នកស្រាលស្រាលដែលខុសវិន័យមុំមុំហ្នឹងគេយកទៅដាក់នៅនឹងដូចជាទៅសូនអីចឹងគឺគេយកទៅដាក់នៅនឹងធ្វើស្រែនៅនឹងដូចទៅអ៊ីនអីចឹងហ្នឹងគឺគេយកទៅដាក់នៅនឹងឲ្យធ្វើស្រែធ្វើចម្ការកោះគុលអីហ្នឹងរួមទាំងអ្នកកងការពារអីដែលទៅនៅនឹងគឺដែលគ្រប់វិន័យការចាត់តាំងមិនបានហ្នឹងគឺគេប្រមូលយកទៅដាក់នៅនឹងធ្វើស្រែចម្ការនឹងតែម្ដងQuand vous dites in, vous pouvez être plus précis, quel était le nom complet de cette personne? Anijay banchak oy ban chbas loh da rute tha ta kwat mien chmuh pinh nang tang os hau avay da lok nijay ampi in nang. Lue ke hau chang dae ot dang chmuh ay pi dam os dang dae keu nau nong khoen tae chang dae khoen ke hau chmuh in chang dae keu nau roh muoy khnia nang thoe srae thoe chamka nangរហូតដល់ឆ្នាំ75ហ្នឹងបានទើបខ្ញុំគេបញ្ជូនមករស់នៅធ្វើកងចល័តនៅដងបែកគ្នាធំហ្នឹងEst-ce que lorsque vous étiez à M13 on vous a demandé de rédiger une biographie ឲ្យលោករៀបចំធ្វើប្រវត្តិរូបដែរទេនៅពេលដែលលោកនៅម13តើដូចគាត់ឲ្យធ្វើប្រវត្តិរូបសង្ខេបនឹងតើដូចគាត់អ្នកឲ្យបញ្ជាឲ្យខ្ញុំធ្វើប្រវត្តិរូបសង្ខេបEst-ce qu'on vous a dit si votre biographie était une bonne ou une mauvaise biographie? Ta prabhat rup rabah lok l'o ru ko akra ru yang mech. Ke man ban prab prabhat rup akra l'o ay ku ke at ban prab te tae khon ke thơ hai ke bin chun khnyom nâng tau nâu nong tae madong.C'est après avoir écrit votre biographie que vous êtes parti travailler la rizière, que vous avez quitté M13. C'est ça? Lok thveu prabhat rup teup lok tae thveu ka neu thveu neu srae bantop pi lok chak chaing pi ti nu ru yang mech. Pel dae thveu prabhat rup hai nung keu kwat bachun khnyom nung tau roh nou thveu srae nung rohot tae dol chnam 75 nung teupវាយរំដោះភ្នំពេញហ្នឹងគឺបញ្ជូនមកនៅឧដុង្គតែម្ដងធ្វើកងចល័តនៅឧដុង្គហ្នឹងតែម្ដងEst-ce que dans votre biographie vous avez fait état de ce que certaines personnes de votre famille avaient des liensAvec le régime de Lon Nol, vous avez fait partie de l'armée du régime de Lon Nol. Que tu as perpon, tu es moi, dans le robot Lon Nol, rue que tu es ma chèque, n'ai t'y hien Lon Nol d'arrivée. Nous, quand on voit le robot, nous, nous avons fait un robot, le robot, nous avons fait un robot, nous avons fait un robot, nous avons fait un robot,រយៈប្រមាណខែប្រមាណឆ្នាំគឺខ្ញុំអត់ដឹងទេដឹងថាគាត់នឹងធ្វើទាហានសម្ដេចសីហនុអញ្ចឹងហើយគាត់ជាប់និន្នាការរដ្ឋការហើយអញ្ចឹងខ្ញុំនឹងជាកូនរដ្ឋការដែរត្រូវថ្នាក់លើនឹងដកចេញតែម្ដងDonc est-ce que vous pensez que c'est la raison suffisante pour laquelle vous avez été envoyé dans les rizières? Simple fait que vous ayez indiqué que votre père était soldat de Sihanouk. Que vous avez besoin de l'époque de l'époque de Sihanouk.
្រោះខ្ញុំបញ្ជាក់ខាងដើមរួចហើយថាខ្ញុំអនុវត្តទៅតាមផែនការគោលនយោបាយរបស់តដូចអត់បានហើយមួយទៀតគឺមានការពាក់ព័ន្ធនឹងឪពុកម្ដាយជាប់និន្នាការកូនរដ្ឋការថែមទៀតគឺគួបផ្សំនឹងការអនុវត្តរបស់ខ្លួនមិនបានសម្រេចទៅតាមផែនការរបស់តដូចដាក់នឹងហើយទៅតដូចត្រូវដកចេញពីកងការពារជាបន្តEst-ce que vous vous souvenez de certains de vos camarades qui étaient gardes et qui ont ensuite accompagné Duc à Phnom Penh? Parmi vos camarades qui étaient gardes en même temps que vous à M13, est-ce que vous vous souvenez si certains d'entre eux ont accompagné Duc à Phnom Penh? Nè diem mùa chùm nô nô bàn tư chìa mùa đốt tư Phnom Penh. Chịp bố rương bánh hà đè con cà phê đã ban một rốt nâu Phnom Penh cứ dương khá nhỏ mặt đằng tế bố bê nó cứ kê nâu ê mần tì đọc bay cái lãnh khung khèng này hay khá nhóm nâu ý cái lãnh thua xe nó đó bê ca mình chun dương khá nhóm tấu cổ khá nhỏ mặt đằng kê nâng tâu bị ngay na mà đây tại nẹ đè ruông tâu chì mùi khá nhóm nâng cứ khá nhé trởn đây Beaucoup, c'est-à-dire combien? Nous avons dit que l'on a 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 dit. Tôi chỉ muốn dừng khi nhóm nâng và hai là chỉ đọc nẹ chiêng hay tăng con cà phía phong tăng đại nẹ tù đại trâu tâu chỉ muốn nâng cứ tay khỏi này dừng khi nhóm mình chăm chứ một cứ nhóm lịch ở đây vì dù chứ nằm bích tại khoan đăng tha và hai chỉ đọc nẹ chiêng thưa đầm nơ tàu đờ tăng pi om liang nướng tàu hốt mồ hốt ở đồng nằng sur ces 10 combien de gardes et combien de prisonniers nông trong năm đọc nẹ ní thà ta miên nẹ tô phẩm mán nâng nẹ diêm phẩm mán đài có nông trong năm đọc nẹ nông ស្ដាប់បានទេព្រោះអីវាផ្លេចទៅហើយប៉ិនដឹងថាចំនួនប៉ុណ្ណឹងមិនដឹងជាអ្នកទូប្រមាណអ្នកយាមនឹងប្រមាណអ្នកទេព្រោះវាផ្លេចវាច្រើនឆ្នាំមកពេកមិនដឹងជាឈ្មោះណាឈ្មោះណាហើយមួយទៀតមនីបច្ចុប្បន្នហ្នឹងក៏មិនបែកគ្នារហូតតាំងពីថ្ងៃនោះមកទល់ថ្ងៃនេះហ្នឹងមិនដែលសូវបានជួបគ្នាទៀតមិនដឹងជាអស់លោកណារស់នៅអស់លោកណាឆ្លាប់ទេពួកបែកគ្នាទៅមកដល់កងចល័តហ្នឹងគឺគេបំបែកគ្នាទៀតដាក់ទៅតាមកងនានាផ្សេងផ្សេងពីគ្នា Est-ce que vous avez entendu les noms de M13A et M13B? តើលោកធ្លាប់ឬមន្ទីរម13កនិងមន្ទីរម13ខដែរឬទេចំណុចទៅនេះគឺយើងខ្ញុំអត់ដែលបានឮទេដឹងថាខនសុំ3មន្ទីរ13ហ្នឹងក៏ទៅមកឮក្នុងនឹងទេដែលឮថាម13កាលនៅក្នុងគឺគេហៅតែ13គត់ហ្នឹងទេគឺអត់ដែលឮមន្ទីរខកហ្នឹងក៏អត់ដែលឮទេព្រោះនៅរយៈនោះគឺมันបានដើរចេញចូលទៅណាមកណាទេបើថានៅកន្លែងណាមួយគឺដឹងតែនៅកន្លែងហ្នឹងហ្មង
Est-ce que lorsque vous étiez au centre, M13, vous avez entendu des conversations sur ce qui se passerait après la chute de Phnom Penh? Est-ce qu'on parlait de la chute de Phnom Penh? ថាតើការវាយបែកភ្នំពេញមានដែរគេពិភាក្សាដែរឬទេចំពោះការវាយបែកភ្នំពេញគឺយើងខ្ញុំអត់ដឹងផងស្រាប់តែគេប្រកាសថាបែកភ្នំពេញហើយបងប្អូនបានជ័យជំនះឬដែលលន់នល់ឬចាក់ពណ៌អាមេរិកហើយអញ្ចឹងគឺយើងបានទទួលជ័យជំនះហើយគឺអត់បានដឹងវែងឆ្ងាយទេព្រោះនៅក្នុងព្រៃគឺកន្លែងខ្ញុំធ្វើស្រែចម្ការហ្នឹងគឺនៅក្នុងព្រៃឆ្ងាយពីភូមិណាស់ចក្រមឡាវ៉េ Qu'est-ce que l'annonce de cette nouvelle de la chute de Phnom Penh a changé pour vous ou pour les prisonniers si vous avez des informations à ce sujet? Phnom Penh nèចម្ពោះអ្នកតោះនិងចម្ពោះលោកតាតាលោកដឹងថាមានប្រកាសយ៉ាងម៉េចចម្ពោះការបែកភ្នំពេញនឹងកន្លែងនឹងគឺខ្ញុំអត់ទៅដឹងដែរគ្រាន់តែប្រកាសថាបែកភ្នំពេញហើយតែប៉ុណ្ណឹងគឺយើងទទួលបានជ័យជំនះពីលើចក្រពត្តិអាមេរិកហើយគឺលើសូរតែប៉ុណ្ណឹងEst-ce que vous avez entendu une annonce selon laquelle tous les prisonniers devaient être libérés? Et est-ce que vous avez été témoin de libération de prisonniers? Oui. Je me suis dit que vous avez entendu une annonce selon laquelle tous les prisonniers devaient être libérés? Je me suis dit que vous avez entendu បន្តបន្តដូចជាចិត្តារបស់ខ្ញុំអីហ្នឹងគឺត្រូវគេដោះលែងក្នុងរយៈពេលហ្នឹងដែរដូចចិត្តារខ្ញុំដែលខ្ញុំបានលើកពីម្សិលមិញអីហ្នឹងក៏ត្រូវដោះលែងក្នុងថ្ងៃហ្នឹងដែរគឺបានទទួលជ័យជំនះហ្នឹងអ្នកទោសភាគច្រើនហ្នឹងគឺបានចាញ់ពីក្នុងគុកហ្នឹងJe n'ai plus de questions à poser aux témoins, mais j'aurai certaines questions à poser à l'accusé. Je n'ai pas de questions à poser à l'accusé. Je n'ai pas de questions à poser à l'accusé. Je n'ai pas de questions à poser à l'accusé. Je n'ai pas de questions à poser à l'accusé. Bien. Alors, tout d'abord, vous avez entendu le témoignage de M. Chan Khan.Hier après-midi et aujourd'hui. Alors, quelles sont vos premières observations concernant ce que vous avez entendu? ខ្ញុំនឹងមាត់ខនបែកគ្នា36ឆ្នាំហើយខ្ញុំឃើញមុខកងការពារចាស់របស់ខ្ញុំខ្ញុំមានទឹកចិត្តរំជើបរំជួលច្រើនខ្ញុំនឹកដល់ឪពុកគាត់បង្ខំធ្លាប់ទៅលេងជាមួយខ្ញុំនឹកទៅដល់សេចក្តីមេត្តាករុណារបស់ប្រជាជន3ភូមិនៅជាប់គ្នានឹងគឺភូមិតំពាំងត្រោបភូមិតំៀបនិងភូមិថ្មគប់ប្រជាជនភូមិទាំងអស់នេះឧបត្ថម្ភគ្រប់គ្រងផ្ទាល់ខ្លួនខ្ញុំឧបត្ថម្ភគ្រប់គ្រងមន្ទីរ13គេការពារគេឲ្យសុខគេផ្ដាល់កូនចៅគេមកឲ្យធ្វើកងការពារមន្ទីរមកម្នាក់មើលទៅគេមិនពេញចិត្តនឹងចង់ធ្វើនឹងនេះខ្ញុំក៏ឲ្យចេញទៅហើយគេឲ្យមកម្នាក់ទៀត
ចុងបំផុតកម្លាំងកងការពាររបស់ខ្ញុំមានមកភាកជាកូនចៅអ្នកតាពេញត្រោបថ្មកົບទំនៀបមកភាកទៀតជាកូនចៅអ្នកឃុំព្រៃជ្រៅមានតែម្នាក់គាត់គឺក្មួយមិនមាសមកពីខាងស្នួលនឹកដល់គុណអ្នកប្រជាជននៅឃុំពីមជាពិសេសខ្ញុំនិយាយបច្ចុប្បន្ននេះពេលនេះតែប្រជាជន3ភូមិនៅទំនៀបថ្មកົບទៅពេញត្រោបចុះគំនិតដល់អកតកម្មរបស់ខ្ញុំទៅលើប្រជាជននៅថ្មកົບម្នាក់គឺខ្មោចពុសុកស្រាប់តែមកដល់ពេលនេះខ្ញុំឮមិត្តខនគាត់និយាយថាជីតាគាត់មកទាំងពីរខ្ញុំរនុកមិនឃើញដេកគិតមកយប់ហើយរនុកឈ្មោះមិនឃើញទេដូច្នេះថ្ងៃក្រោយអស់ពេលទៅមុខទៀតបន្តិចទៀតបើសិនជាលោកចៅក្រមចង់ឲ្យមិត្តខនគាត់បញ្ជាក់អ្នកណាខ្លះដែលខ្ញុំមានប្រពុតបាត់ដៃប្រឡាក់ឈាមទៅលើគេអានឹងខ្ញុំកាន់តែពេញចិត្តនឹងចង់ដឹងតែតទៅទៀតនេះខ្ញុំក៏នឹងសូមបញ្ជាក់ថា36ឆ្នាំនេះធ្វើឲ្យសក្តិភាពសក្តិកម្មរបស់មិត្តខនច្បុកច្បល់បន្តិចរៀងបានឃើញហើយនឹងបានលឺយកអាបានលឺធ្វើបានឃើញដូច្នេះតាណាបានលឺតាណាបានឃើញអានឹងចាំខ្ញុំទុកជូនលោកកៅក្រមបញ្ជាក់ខ្ញុំជាបណ្ដាបណ្ដាទៅទៀតចុះឈលលើការពិភាក្សាគ្នាដោយស្មើភាពរវាងខ្ញុំនិងអតីតកងការពារខ្ញុំមិត្តខនសូមអរAlors, tout d'abord, vous venez de nous dire que vous avez un souvenir ému de l'aide apportée par les villageois qui avaient soutenu M13 en envoyant leurs enfants vous aider. Ma première question est la suivante. Est-ce que vous pensez que les parents de ces enfants étaient volontaires pour envoyer leurs propres enfants à M13? ដែលគ្រប់គ្រងបប្រតិវត្តដែលគ្រប់គ្រងបប្រតិវត្តតាំងពីយូរយារណាស់មកហើយតាំងពីយូរមកហើយខ្ញុំមិនដឹងពីកាលច្បាស់លាស់ទេខ្ញុំក៏នឹងសូមបញ្ជាក់ថាមិនមែនតែឪពុកមិនខនមួយទេដែលគាត់ស្គាល់ខ្ញុំហើយមករាប់អានមកនិយាយលេងជាមួយខ្ញុំនោះមានបង្ហួនឪពុកមិនណានមានបងអុយឪពុកមិនអន់មានច្រើនហើយប្រជាជននៅម្ដុំនោះខ្ញុំរាប់អានគាត់គាត់រាប់អានខ្ញុំខ្ញុំរហូតដល់សុំយកចាស់ចាស់ពីអ្នកមកធ្វើជាម្ដាយធัวពុកធัวសរុបមកនិន្នាការគេចំនួននោះសរុបមកនិន្នាការគេចំនួននោះគឺគេគ្រប់គ្រងបដិវត្តគេលះបង់កូនចៅមកឲ្យខ្ញុំក៏បើសំស្របនឹងបំណងគេដែរពីព្រោះ
្ញុំរើសតែយុវជនក្រោម18ឆ្នាំយុវជនលើសពី18ឆ្នាំខ្ញុំទុកឲ្យសមរភូមិខ្ញុំមិនហ៊ានឆាឆៅគេទេដូច្នេះសរុបមួយម៉ាត់តាមទស្សនវិជ្ជាប្រជាជននៃទីនោះចំនួននោះខ្ញុំជឿថាគេគ្រប់គ្រងបដិវត្តគេដាក់បងកូនចៅគេមកឲ្យមន្ត្រី13ដោយស្មោះEst-ce que les habitants de ces villages correspondent à ce qui était appelé dans une certaine terminologie le peuple de base? Peuple de base.Aujourd'hui, vous avez la certitude, vous êtes convaincu que tous les enfants envoyés par les parents sont venus volontairement. Vous n'avez pas d'hésitation, vous n'êtes jamais posé la question de savoir si, pour les parents, il existait un autre choix possible. Et est-ce qu'il existait un autre choixក្នុងការផ្ដល់ជំរឿដល់ឪពុកម្ដាយរបស់ក្មេងៗទាំងអស់នោះក្រៅពីសូមឲ្យមានការបញ្ជូនក្មេងៗទាំងអស់នោះសំណួរនេះខ្ញុំក្តាប់ស្លាប់មិនទាន់ប្រមាណពេកទេសូមលោកតាក្រមមេត្តាបញ្ជាក់ម្ដងទៀតVous nous avez dit, si j'ai bien compris, que vous étiez convaincu que l'aide apportée par ces villageois, et notamment par les familles des enfants, était une aide volontaire, spontanée. Est-ce exact? Oui. Ma question est la suivante. Est-ce que ces familles avaient un autre choix possible?Ou est-ce qu'elles étaient dans l'obligation d'envoyer leurs enfants à partir du moment où les enfants étaient susceptibles de servir comme gardiens? មានលទ្ធភាព2ទី1នៅក្នុងសង្គមសង្កាត់នឹងតទៅទៀតជួយធ្វើការងារជាកងសេនាជួនហើយទី2មកចូលមន្ទីរដូចជាមន្ទីរម៉ត13ខ្ញុំនេះជាដើមសរុបមកជំរឿសរបស់ប្រជាជនអស់នោះមាន2នេះឯងមានតែ2នឹងទេអត់មានទេអីអ្នកដែលមានអាយុ18ឆ្នាំឡើងលើជាជាការចាំបាច់ហើយទៅទួតលើកលែងតែអ្នកជប់រវល់នឹងមន្ទីររួចទៅហើយបានរួចខ្លួនអឺ
Donc, est-ce que les villageois venaient spontanément proposer leurs enfants pour servir comme gardiens à M13 ou est-ce qu'on leur demandait? រឿងនេះខ្ញុំបានបញ្យល់ពីថ្ងៃមុនហើយខ្ញុំស៊ើបរកអ្នកណាដែលមានប្រវត្តិរូបល្អគួរជាទីទុកចិត្តហើយខ្ញុំស្នើសុំទៅខាងលើដល់ខ្ញុំស្នើសុំពីខាងលើគេចាត់ឈ្មោះមកឲ្យហើយឲ្យខាងភូមិបញ្ជូនមកខ្ញុំដូចបញ្ជូនមកខនយ៉ាងមកជាដើមVous n'avez pas répondu à ma question. Ma question est la suivante. Est-ce qu'on demandait ou non aux familles d'envoyer leurs enfants à M13? Est-ce qu'on leur demandait et qui ne leur demandait? Mok mo dap bay hai ke sna som oi neak phum banchun kon chai robas ke mo dap bay hai nana ke che neak sna som oi banchun ma.ពីក្រសាជាក្រៅផ្លូវការទេប៉ណ្ណដែលគេបញ្ជូនមកហ្នឹងពីខាងលើឲ្យក្រសានោះបញ្ជូនមកquand vous dites l'échelon supérieur est-ce qu'on doit imaginer que c'estJe ne sais pas, Van Vert, qui allait personnellement dans les villages demander aux familles s'ils pouvaient envoyer leurs enfants. Qui faisait la démarche? ចំពោះភូមិភាគនិរតីនេះខ្ញុំទៅបងស៊ីឈ្មោះដើមជូជេតអនុលេខាភូមិភាគនិរតីហើយគេបញ្ជូនតាមផ្លូវការឈ្មោះដែលខ្ញុំសុំនឹងតាមបងប៉ាល់ចុះមកដល់បងសយលេខាស្រុកថ្ពងខ្ញុំសូមបញ្ជាក់ម្ដងទៀតបងស៊ីគាត់បញ្ជាមកបងប៉ាល់លេខាតំបន់32ហើយបងប៉ាល់ក៏បញ្ជូនឈ្មោះនឹងមកបងសយលេខាស្រុកថ្ពងថ្ពងហើយបានលេខាស្រុកថ្ពងនោះហើយបានលេខាស្រុកថ្ពងនេះគេបញ្ជូនឈ្មោះមកឃុំអមលាំងដូច្នេះមានការតាក់ទងក្រៅផ្លូវការរវាងខ្ញុំហើយនឹងបុគ្គលិកខ្ញុំចាស់ទៅម៉ែឪដូច្នេះវាមានការតាក់ទងក្រៅផ្លូវការពីខ្ញុំតាមរយៈបុគ្គលិកចាស់របស់ខ្ញុំទៅម៉ែឪបុគ្គលិកដេតចង់ជ្រើសរើសប
Donc, il y avait bien une demande qui était adressée aux parents. Est-ce que vous êtes posé la question de savoir si les parents pouvaient refuser ou s'ils avaient un autre choix? ប្រសិនបើឪពុកម្ដាយនោះមានការមានជំរើសជ្រើសរើសយកប្រភេទផ្សេងបញ្ហានេះខ្ញុំអត់មានឲ្យខាងលើនោះសួរទេបញ្ហានេះខ្ញុំអត់មានឲ្យខាងលើសួរទេក៏ប៉ុន្តែខ្ញុំឲ្យអ្នកខាងក្រោមនោះសួរ ក៏ប៉ុន្តែអ្នកខ្លះជួនអីកូនមកពីប៉ុន្តែដល់ក្រោយមកកូនមិនពេញចិត្តគេទៅវិញក៏សុំត្រឡប់ទៅវិញខ្ញុំឲ្យទៅឧទាហរណ៍ដូចបងហ៊ុនអញ្ចឹងក៏ឲ្យកូនមកពីមិនណានមួយមិនណែមួយ ấy đọc ra mà nay mình còn mình chăng là gì mình sống cách tới bánh bạc không chung tới khang khung mình đôi khi này kia chưa được chăng kia đi ra chăng sờ rộp máu cá xua chết cứ xua tám rịa bọc cái lực chá bọc nhóm សរុបមកនៅភូមិតពាំងត្រោបមានមនុស្សត្រឡប់ទៅផ្ទះវិញច្រើនដែរមិនណែមមិនហិនហើយមានអ្នកនៅជាមួយខ្ញុំក៏ច្រើនដែរដូចជាមិនណានមិនអន់ហើយមិនសើ ai nhiều ra để không sánh bằng phốt nó cứ mình chen còn nẹt thì càng trọng càng đài sờ rộng máu sờ phiệp cá về tầm nào càng chẳng ta sẽ mãi chân đối chân này ta sẽ mãi chân nâng mình sẽ mãi chân nguyên là cả kê kích thân thay bỏ kê sử dụng bộ đài hay nâng kích từ lời xe rây phiếp bỏ Vous avez donc renvoyé beaucoup de jeunes. Sont restés lesquels? Ceux qui ne se plaignaient pas, ceux qui étaient contents du travail qu'ils faisaient, lesquels sont restés? ដូច្នេះ អាច គេ មិន ពេញ ចិត្ត នឹង ការ ងារ នេះ គេ ទៅ ដូច ជា ខ្ញុំ បាន រាប់ ឈ្មោះ មិញ នឹង ប្រហែល 2 3 អ្នក ហើយ អ្នក ដែល នៅ នេះ គឺ គេ អ្នក ចង់ នៅ មក ដូច មិន អន់ ដូច មិន ណាន ដូច ខ្មោច មិន ឈិន មាន រសា ខ្ញុំ ដែល ខ្ញុំ ស្រឡាញ់ បំផុត ណា គាត់ ចង់ នៅ ពេញ ចិត្ត Donc est-ce que vous pouvez répéter votre réponse? Il y a eu un problème dans la traduction. On n'a pas entendu. គេមិនពេញចិត្តនឹងការងារនោះ
ខ្ញុំនិយាយតែនៅខាងភូមិតាំងត្រោបចោះមិត្តហ៊ិនក៏ត្រឡប់ទៅវិញមិត្តណែមបងមិត្តណាងក៏ត្រឡប់ទៅវិញហើយអ្នកដែលនៅក៏មានច្រើនដែរនៅខាងភូមិតាំងត្រោមនេះទីមួយអ្នកដែលគេនៅខ្ញុំមើលទៅដូចគេពេញចិត្តនឹងការងារទីពីរដូចគេពេញចិត្តនឹងផ្ទាល់ខ្លួនខ្ញុំQu'est-ce qui leur plaisait dans ce travail? Qu'est-ce qui leur plaisait dans ce travail? Tata, pour que Pinchet n'a gagné nos yamets. Ça m'a dit, gagné n'a nous.ដោយមិនខនក៏រៀបការជូនអង្គប្រជុំហើយបើកភ្នែកឡើងយាមឃើញតែអ្នកទោះឃើញតែជប់ខ្នោះក៏ប៉ុន្តែវាមិនបានទៅមុខក៏ប៉ុន្តែវាមិនបានទៅច្បាំងនៃសមរភូមិមុខហើយគេមានឈ្មោះថាអ្នកនៅក្នុងជួរមិនដូចជាយុវជនតាមភូមិដែលហៅថាយុវជនភូមិDonc, si je comprends bien, ces adolescents, puisque c'est le terme que vous employez, étaient contents d'être à M13, d'une part parce qu'ils n'allaient pas au combat, mais vous nous avez dit tout à l'heure qu'aller au combat seulement ceux qui avaient plus de 18 ans, et aussi...Ils étaient contents parce qu'ils faisaient partie des personnes qui appliquaient la ligne du parti. Est-ce que vous vous souvenez de ce que vous avez vous-même déclaré par rapport à votre séjour à M13? Est-ce que vous n'avez pas dit que vous aviez un certain écœurement à avoir participé à M13? Est-ce que c'est exact?លោកបាននិយាយថាលោកបានពិភាក្សាអ្វីនៅក្នុងបានមានការនមោត3ដែរឬទេខ្ញុំមនុស្សចាស់នេះដែរទៅហើយខ្ញុំមនុស្សចាស់នេះទៀតដែរទៅហើយឯចំណែកគេគេនៅក្មេងដែលយើងខ្ញុំធ្លាប់ហៅថាជិបក្មេងជំទង់ហើយវណ្ណៈភាពគេជាវណ្ណៈភាពកសិករក្រីក្រ
យើងអប់រំមៀកគេវណ្ណៈអំពីបញ្ហាដាច់ខាតចំពោះខ្មាំងគេឆាប់ទទួលគេឆាប់ទទួលគេឆាប់ធ្វើបានអ្នកដែលនៅជាមួយនឹងខ្ញុំគេនៅតទៅទៀតភាគច្រើនគឺសិតតែមនុស្សប្រភេទនេះដូចខ្មោចមិនមានលឿនណាស់គាត់ខំធ្វើការងារលឿនណាស់ឯងណៃឯងណៃណែគេត្រឡប់ទៅវិញក៏មានច្រើនដែរដូចយ៉ាងមិនខនខ្ញុំនេះដូចយ៉ាងមិនណែមដូចយ៉ាងមិនហិនដូច្នេះក្មេងជំទង់ហើយនឹងខ្ញុំមនុស្សពេញវ័យខុសគ្នាDonc, je vais relire un extrait de votre audition qui est à la côte des 21, page 12. Au secteur 25, je détestais le travail policier, appelé la branche spéciale. Et je détestais les tueries. Mais on me disait que tout cela venait d'un manque de direction du parti. Au bureau 13, je me suis mis à détester la merde. Mais il fallait que je marche dedans. Vous vous souvenez avoir dit ça ? Ou même peut-être l'avoir écrit ? Parce que ça fait partie des notes qui ont été annexées. À votre audition. C'est vous qui l'avez écrit. Alors, comment, si vous, vous détestiez le travail qui était à faire à M13, comment pouvez-vous penser que certains adolescents étaient contents d'être M13? សេចក្តីដែលលោកចៅក្រុមអានបាញ់មិញនេះខ្ញុំជឿជាក់ថាជាខ្ញុំជឿជាក់ថាជាសេចក្តីបញ្ជាក់របស់ខ្ញុំមែនហើយក៏ប៉ុន្តែខ្ញុំចង់លើកឡើងអំពីការដែលខ្ញុំនិយាយគ្នាជាមួយនឹងបងឆាយកំហោហៅហុកនៅពេលដែលគេប្រកល់ភារកិច្ចមកឲ្យខ្ញុំធ្វើប្រធានមន្ទីរ13គេថាអាការងារនឹងវាចាំបាច់ត្រូវតែមិនធ្វើសមមិត្តជាកុលបុត្ររបស់ប៉ាក់ឥឡូវប៉ាក់អំពីនាមខាងមិត្តមិត្តត្រូវតែទទួលភារកិច្ចនឹងដូក je ne vous demande pas ce que vous pensez par rapport à vous, je vous demande par rapport à ces enfants ou à ces adolescents. Vous avez entendu le témoin expliquer qu'il avait vu ses deux grands-pères emprisonnés à M13.
Le témoin nous a aussi expliqué qu'il est parti de M13 parce que vous lui en avez donné l'ordre. Ce n'est pas lui qui a mandat à partir. Est-ce que vous pouvez penser que le témoin a été content d'exercer ses fonctions de garde à M13? Dans le nom de M13, il a été content d'exercer ses fonctions de garde à M13. ខ្ញុំសូមជម្រាបបញ្ជាក់ថាមិនតន់យល់សំណួររបស់លោកចៅក្រមច្បាស់លាស់នៅឡើយទេJe crois que je l'ai posé plusieurs fois, je n'ai pas la reposer. Je n'ai pas d'autres questions pour les autres. À la question.នៅលើនេះដល់សូមជូនវេទិកានេះទៅសហប្រញ្ញាបើមានសំណួរត្រូវសួរដល់សាក់សៃរូបនេះបើសិនបើមានសូមអញ្ជើញសហប្រញ្ញាអរគុណតឡាការខ្ញុំសូមសួរទៅសាក់សៃឈ្មោះច័ន្ទខនច័ន្ទខនតាមចម្លើយរបស់លោកបញ្ជាក់ឆ្លើយបញ្ជាក់ចំពោះមុខអ្នកស៊ើបអង្កេតនៃការិយាល័យសហជាក្រមស៊ើបអង្កេតថាអ្នកទោសមានច្រើនប្រភេទដូចជាទាហានខ្មែរក្រហមទាហានលន់ណុលជនស៊ីវិលប្រពន្ធស្ត្រីនិងទារកតែពេលលោកឆ្លើយម្សិលមិញចំពោះមុខចៅក្រមលោកបានបញ្ជាក់ថាគ្មានទារកទេតើចម្លើយណាជាចម្លើយពិតប្រាកដខ្ញុំសូមជម្រាបជូនទៅអស់លោកវិញគឺបញ្ហានេះគឺខ្ញុំឆ្លើយផ្លិចខាងដើមមកគឺខ្ញុំបានឆ្លើយថាអ្នកទោះមានគ្រប់ប្រភេទមែនពិតគឺអ្នកទោសទាហានលន់ណុលក៏មានអ្នកទោសខ្មែរក្រហមដែលជាទាហានក៏មានជនស៊ីវិលក៏មានដែលគេចោទថាកិញជនក្បត់សិលធម៌ខុសវិន័យផ្សេងផ្សេងជាពិសេសដែលខ្ញុំឆ្លើយម្សិលមិញខ្វះនេះគឺការគិតរបស់ខ្ញុំមិនទាន់អញ្ចឹងគឺសត្វត្រីក៏មានស្រីសត្វក៏មានធារកនឹងគឺប្រពន្ធទាហាននឹងគឺមានផ្ទៃពោះនៅក្នុងខ្លួននឹងសូមជម្រាបទៅអស់លោកអញ្ចឹងធារកនឹងគឺធារកនៅក្នុងផ្ទៃម្ដាយបាទមិនបានលោកដឹងជួបបើយកមកឃើញពោះធំសូមលោកបញ្ជាក់ម្ដងទៀតមើលតើលោកនឹងច័ន្ទវឿនអ្នកណាចូលធ្វើការមុននៅម13ទេកាលហ្នឹងមិនដឹងជាខ្ញុំចូលមុនមិនដឹងជាខ្ញុំចូលក្រោយទេតែចំពោះរូបខ្ញុំហ្នឹងគឺខ្ញុំដឹងតែខ្លួនខ្ញុំចូលទៅក្នុងមន្ទីរ13ហ្នឹងគឺនៅក្នុងឆ្នាំ73ជំនាន់ដែលកប៉ាល់ហោះតម្លាក់ខ្លាំងហ្នឹងគឺគេយកខ្ញុំទៅនឹងចំពោះច័ន្ទវឿនហ្នឹងគឺមិនដឹងជាចូលមុនខ្ញុំមិនដឹងជាក្រោយខ្ញុំវាភ្លេចវាវែងឆ្នាំពេកអស់លោកដែលខ្ញុំតាមដានច្បាប់វាមិនទៅបានអស់អញ្ចឹងលោកកំណត់ថាច័ន្ទវឿនពិតជាបុគ្គលិកម៉ោ13ឯណាចំពោះច័ន្ទវឿនហ្នឹងគឺជាបុគ្គលិកបន្ទី13ពិតហើយច័ន្ទវឿននេះបានទទួលការឃុំឃាំងពីតដូចផ្ទាល់ទៀតពិសេសគឺពេលដែលច័ន្ទវឿនយាមអ្នកទោសរត់រួចអ្នកទោសនោះគឺមានដាក់ច្បាប់កហើយអញ្ចឹងគឺច័ន្ទវឿន
ឲ្យអ្នកទោសរត់មិនដឹងឬមួយក៏អ្នកទោសនឹងលួចកាត់ច្បាប់ខ្លួនឯងមិនដឹងអញ្ចឹងហើយគឺអ្នកទោសទាំងនោះត្រូវរត់រួចអញ្ចឹងហើយតែដូចហ្នឹងគឺត្រូវដាក់វិន័យដែងច័ន្ទវឿននឹងនៅក្នុងមន្ទីរឃុំឃាំងអញ្ចឹងដល់ពេលយប់ឆ្ងាត់ខ្ញុំតួនាទីខ្ញុំជាអ្នកយាមក្នុងហ្នឹងខ្ញុំថាអាវឿនឯងរត់ចាញ់បែរត់ឯងងាប់ឯណានៅហ្នឹងអញ្ចឹងឈ្មោះវឿនហ្នឹងក៏រត់បាត់ទៅដល់ពេលនេះទៅដូចក៏សួរខ្ញុំថាវឿនទៅណាខ្ញុំថាទេមិនដឹងទៅណាទេព្រោះខ្ញុំឡាយតែបត់ជើងស្រាប់មកវិញបាត់មនុស្សបាត់ខ្ញុំសុំសួរសំណួរមួយទៀតអំបាលមិញលោកបញ្ជាក់ថាលោកឈប់ធ្វើការនៅម13ដោយលោកទ្រាំនឹងបញ្ជានឹងផែនការរបស់ដូចមិនបានតើបញ្ជានឹងផែនការនោះជាអ្វីចឹងគឺខ្ញុំសូមបញ្ជាក់ជូនគឺផែនការនេះវាច្រើនពេកដោយខ្ញុំបានរៀបរាប់ខ្លះមកមុនហើយច្បាស់មិនច្បាស់គឺក៏ខ្ញុំបានជម្រាបជូនខ្លះហើយគឺបើកភ្នែកមកឃើញបងប្អូនជនរងគ្រោះជាប់ខ្នោះរញ៉ៃរញុកមិនធំគេអ្នកដតីឈានចូលដល់សាច់ញាតិសាណហិតរបស់ខ្លួនចឹងគឺឲ្យខ្ញុំរស់នៅក្នុងសង្គមនឹងបានឲ្យឃើញចឹងកើតតទៅមុខទៀតបានគឺចឹងហើយគឺខ្ញុំទ្រាំទ្រការបញ្ជាការក្តាប់តាមតែដូចគាត់បញ្ជាតទៅមុខទៀតគឺមិនកើតទេអញ្ចឹងហើយគឺខ្ញុំត្រូវតែរោវិធីសេរីខ្លះដល់នេះដល់នោះខ្លះទៅទើបគាត់ដកខ្ញុំចេញពីអង្គភាពនឹងទៅធ្វើស្រែនឹងខ្ញុំសុំសួរសំណួរមួយទៀតក្រៅពីយាមកាមតើដូចមានឲ្យលោកធ្វើអ្វីទៀតទេក្រៅពីការយាមកាមហ្នឹងបើយើងអត់មានពេលការយាមកាមគឺយើងកាប់ចង្ការធ្វើស្រែកោះដីដាំដំឡូងបើមានភារកិច្ចយាមអ្នកទោសគឺយើងត្រូវយាមបើអត់ទេយើងកោះដីដាំដំឡូងសម្រាប់ហូបមិនដែលឲ្យកោកខ្មោចទេចំពោះរូបខ្ញុំមិនដែលទេដែលតែជូនអ្នកទោសទៅឲ្យទៅកប់បើចំពោះរូបខ្ញុំទៅយកដៃទៅកាប់ជាដាវអីគឺអត់ដែលសោះពេលជូនអ្នកទោសទៅកប់ខ្មោចនោះឃើញខ្មោចច្រើនទេខ្មោចដែលឆ្លាប់នៅក្នុងគុកនឹងត្រូវបញ្ជូនទៅកប់នៅព្រៃនោះយើងជាកងការពារនោះគឺត្រូវជាជូនទៅដល់ពេលទៅដល់នោះគឺឲ្យអ្នកទោសនោះកាប់ដណ្ដៅកប់ខ្លួនគ្នាវានឹងទៅគ្នាគាត់នឹងទៅទៅលោកតែជន់ជាប់ចោតតឡការអនុញ្ញាតសូមអញ្ជើញលោកសព្រញ្ញាហើយជនជាប់ចោតត្រៀមស្ដាប់នៅសំណួរដើម្បីបានយល់ហើយនឹងឆ្លើយចំសំណួរជនជាប់ចោតអំបាលមិញលោកបានបញ្ជាក់ថាការជ្រើសរើសបុគ្គលិកមកធ្វើការយាមកាមនៅម13គឺសំដៅទៅលើជនដែលមានប្រវត្តិរូបល្អតើជនមានប្រវត្តិរូបល្អភ្ជាប់នឹងលក្ខខណ្ឌអ្វីខ្លះទើបកំណត់ថាជននោះមានប្រវត្តិរូបល្អខ្ញុំជ្រើសរើសរកវណ្ណភាពអ្នកណាជាកសិករក្រីក្រនិងកសិករកណ្ដាលថ្នាក់ក្រោមទី2មិនគឺកន្លែងភូមិទំនាបនេះ1ភូមិថ្មគប់នេះ2ភូមិតពាំងត្រោបនេះ3ជាភូមិមូលដ្ឋានបង្អែកចាស់ដូច្នេះមិនវាមិនសូវប្រឡុកប្រឡាក់ជាមួយនឹងសង្គមចាស់ទេលក្ខខណ្ឌពីរនេះហើយដែលយើងខ្ញុំជ្រើសរើសមានភ្ជាប់ទៅលើការចេះដឹងដែរឬទេសុំទោសរឿងការចេះដឹងខាងអសរលំនាំអត់មានភ្ជាប់ទេ
ើនេះជាការសម្រេចរបស់រូបលោកផ្ទាល់ឬជាការសម្រេចរបស់ថ្នាក់ដឹកនាំរបស់លោកនេះជាការអនុវត្តមេគាវណ្ណៈដែលខ្ញុំជាអ្នកធ្វើក្នុងក្របខណ្ឌមន្ទីរ13ហើយចំណែកខាងលើមានកន្លែងខ្លះគេត្រូវការចំណេះចេះដឹងខាងវប្បធម៌ជាការចាំបាច់ឧទាហរណ៍កន្លែងខាងរស្មីកសែតអីគេត្រូវការចំណេះខាងវប្បធម៌អស់សូមអញ្ជើញសហប្រញ្ញាអន្តរជាតិមានដំណួរសូមអញ្ជើញបាទYes, thank you, Mr. President. Some Okun look pretend. Mr. Chan Khan. Look Chan Khan. Yesterday, you told the court. You look ban prap tala ka tha. Doik had a strict character. Mean that ra rung mom. Hai ku meung mat dai kha. What things did you say? Sorry. What things did you see him do? Ta look ban khoeng ko thua vay khla. Ru ko that demonstrated to you.គាត់និយាយដែលលោកដឹងថាគាត់ជាអ្នកមានតចរិតដាច់ខាតមើងម៉ាត់នោះចំពោះដែលយើងខ្ញុំបានលើកថាតដូចអតចរិតមើងម៉ាត់ដាច់ខាតនឹងការងារគឺគាត់និយាយម៉ាត់ណាគឺម៉ាត់នឹងចំពោះថ្នាក់ក្រមដែលអនុវត្តមិនបានគឺត្រូវការភ័យខ្លួនត្រូវការខ្លាចទាំងហ្នឹងចំពោះដូចជារੂខ្ញុំឲ្យជាដើមចឹងអនុវត្តការងារជាមួយគាត់មិនបានគឺត្រូវការភ័យហើយខ្លាចមិនហ៊ានមើលគាត់ទេនៅចំនួននោះគឺខ្លាចគាត់ណាស់គាត់និយាយម៉ាត់ណាគឺម៉ាត់ហ្នឹងមិនមែននិយាយលਿੰងលោះលេងទេហើយអតសរិទ្ធរបស់គាត់ទៅទីណាក៏គាត់អមដំណើរដោយអាវុធខ្លីគាត់ជាប់ហើយគាត់ចូលចិត្តសើចលឺណាស់អញ្ចឹងគឺរូបខ្ញុំផ្ទាល់គឺខ្លាចនិយាយពីខ្លាចគាត់គឺខ្លាចខ្លាំងមែនតើមិនហ៊ានមើលមុខទេYou described that he had a លោកបានរៀបរាប់ថាគាត់មានអាវុធខ្លីទៅជាមួយ Did he carry it in his handគាត់កាន់នឹងដៃឬក៏គាត់ដាក់នឹងចង្កេះតើលោកបានឃើញគាត់ដាក់នឹងរបៀបម៉េចអាវុធខ្លីនោះចំពោះអាវុធខ្លីរបស់គាត់នឹងគឺជាអចិន្ត្រៃយ៍របស់គាត់ជួនកាលនៅចង្កេះយ៉ាងជួនកាលនៅក្លៀកយ៉ាងហ្មងគឺអត់ដែលបោះបង់ចោលទេតាំងដែលខ្ញុំរស់នៅជាមួយដែលខ្ញុំឃើញDid you ever see him take the pistol from his waistband and hold it in his hand? អាវុធខ្លីពីចង្កេះមកកាន់នៅនឹងដៃដែរឬទេ?ធ្លាប់ឃើញគាត់ដោះទៅពីចង្កេះមកដាក់នៅលើតុគាត់ធ្វើការនោះគឺធ្លាប់ឃើញ In what circumstances នៅក្នុងកាលៈទេសៈពេលណាដែលគាត់យកអាវុធពីចង្កេះមកដាក់លើតុថាគាត់ធ្វើអីនៅកន្លែងតុនឹងលោកដូចតើដូចនោះគឺតុកន្លែងគាត់ធ្វើការឬមួយគាត់ទៅផ្ទះបាយអីចឹងទៅឃើញគាត់ហូតដាក់លើតុហើយគាត់អង្គុយហូបបាយចឹងទៅDid you ever see him put the pistol on the table when he was interrogating? នៅពេលដែលគាត់សួរអ្នកទោសដែរឬទេ?ចំពោះបញ្ហាហ្នឹងគឺខ្ញុំមិនសូវដែលឃើញទេព្រោះអីគឺកន្លែងសួរសម្លើយគឺយើងមិនអាចហ៊ានទៅចូលទៅទេលុះត្រាមានការបាត់បញ្ជាពីគាត់អានឹងបានហ៊ានThe second thing you told the court yesterday. ចំណុចទី2ដែលលោកបានប្រាប់តុលាការភីមសិលមិញនោះគឺថាដូចគឺជាអ្នកដែលធ្វើការងារមើលម៉ាត់តើលោកអាចបញ្ជាក់បានថាបាន
ឃើញគាត់ធ្វើអ្វីខ្លះហើយឬក៏គាត់និយាយដូចម្ដេចដែលគាត់ជាមនុស្សអ្នកមើងម៉ាត់នឹងការងារណាស់នោះប្រុសបានយើងខ្ញុំសន្មតថាគាត់ធ្វើការមើងម៉ាត់ជាអ្នកការងារមើងម៉ាត់គឺគាត់និយាយអ្វីពីការងារដឹកនាំហ្នឹងគឺច្បាស់ហ្មងនិយាយពីច្បាស់រកកន្លែងធៀបព្រៀបមិនបានទេគឺម៉ាត់ណាគឺស្អីក៏គាត់អនុវត្តតាមផែនការរបស់បាក់របស់គាត់ហ្នឹងគឺម៉ាត់ម៉ាត់ហ្នឹងហ្មងអញ្ចឹងហើយបានជាខ្ញុំថាគាត់មើងម៉ាត់ហើយក៏គាត់មិនដែលលេងសើចរត់រីទៀតCan I ask you again about the interrogation? ទៀតអំពីរឿងការសួរចម្លើយអ្នកទោស Were the interrogations ever conducted? តើការសួរចម្លើយនោះធ្លាប់បានធ្វើនៅកន្លែងនៃចំហដែលគេគ្រប់គ្នាអាចមើលឃើញទេឬក៏នៅទីកន្លែងទីវាលណាមួយដែលគេមើលឃើញច្បាស់បានទេប្រសបញ្ហាកន្លែងដែលសួរចម្លើយគឺតើដូចគាត់បានធ្វើរងឆ្ងាយពីកន្លែងប្រជុំជនក្នុងគុកនឹងគឺនៅខាងជើងតាពាំងច្រាបឯនោះគឺនៅក្រមដើមស្វាយមួយហើយក្នុងកន្លែងនោះមានតែតុករបស់គាត់មួយហើយនឹងអង្រឹងគាត់មួយទេហើយនឹងកៅអីចឹងមួយតំណែងអេរីអ្នកទោះនឹងគឺនៅណីទេនឹងគឺកន្លែងដែលគាត់សួរសម្លើយWas it possible for you to hear what was being said during the interrogations, either by Dick or by the prisoner being interrogated? The interrogation was possible for you to hear what was being said during the interrogation? The interrogation was possible for you to hear what was being said during the interrogation.ឯជើងតពាំងច្រាបទៀតដោយថានឹងពាំងច្រាបវាហួសប្រហែលជា3 4 500ម៉ែត្រពីកន្លែងដែលឃុំខ្លួនអ្នកទោសហ្នឹង Did you ever hear any shouts or screams from the interrogation location? ដល់លោកក្លបឬសម្រាប់យំចេញពីកន្លែងសួរចម្លើយហ្នឹងដែរឬទេចំពោះបញ្ហាកន្លែងសួរចម្លើយគឺមិនដែលស្រែកទេតែគ្រាន់ថាពេលដែលសួរចម្លើយហើយបញ្ជូនអ្នកទោសមកវិញឃើញអ្នកទោសនឹងគឺឈាមប្រឡាក់ពេញខ្លួនដោយត្រូវនឹងរំពាត់រស្មីឬមួយផ្ដៅដែលគេចំពងសួរចម្លើយYesterday you confirmed that Dick had said to you in a meeting to keep the work at M30 secret. ឲ្យកងការពារទាំងអស់ឬមួយក៏ក្នុងជួរដាក់ថ្នាក់ដឹកនាំរបស់គាត់គឺត្រូវតែរក្សាការសម្ងាត់មិនអាចមិត្តណាមួយនិយាយចេញទៅណាបានទេព្រោះកន្លែងនេះគឺសកលែងសំខាន់គឺគាត់និយាយយ៉ាងAnd you personally attended that meeting at which Deutsch spoke? នៅក្នុងអង្គប្រជុំដែលដូចបាននិយាយអំពីរឿងហ្នឹងបាទពេលដែលនេះហ្នឹងគឺទៅដូចគាត់ហៅកងការពារទាំងអស់ប្រជុំCan you tell us please a little bit more about that meeting? អំពីការប្រជុំនោះ Firstly ជាចំណុចតើអ្នកណាខ្លះជាអ្នកចូលរួមអង្គប្រជុំនោះតើមានមនុស្សប្រមាណអ្នកក្នុងអង្គប្រជុំនោះ
ចំពោះបញ្ហាអង្គប្រជុំគឺភាគច្រើនគឺកងការពារទាំងអស់លើកលែងតែអ្នកដែលនៅយាមគុកនឹងនៅទៅអ្នកដែលនៅសល់នឹងគឺត្រូវទៅទៅប្រជុំទាំងអស់នឹងពេលដែលគាត់បើកអង្គប្រជុំAnd was it just Duyk alone who spoke? Duyk តែម្នាក់ឯងជាអ្នកនិយាយក្នុងអង្គប្រជុំនោះឬក៏មានអ្នកណាផ្សេងដែរនិយាយក្នុងអង្គប្រជុំនោះគឺពេលដែលប្រជុំគឺគាត់នឹងប្រធានដឹកនាំរួមទាំងអស់គឺគាត់អ្នកប្រជុំណែនាំបណ្ដាឲ្យតងការពារទាំងអស់ហ្នឹងមិនថារូបខ្ញុំរូបគេទេគឺគាត់ជាអ្នកមានយោបល់ដាក់បញ្ជាណែនាំពីការងាររបៀបធ្វើរបៀបនេះរបៀបនោះគឺគាត់នឹងអ្នកដាក់បញ្ជាហើយក្នុងការដាក់បញ្ជាគាត់ត្រូវដាក់វិន័យយ៉ាងម៉ឺងម៉ាត់ថាមិត្តណាអនុវត្តខុសផែនការត្រូវទទួលខុសត្រូវដោយខ្លួនឯងDid Duyk ever speak to you about politics? អំពីរឿងយោបាយទេនៅក្នុងអង្គប្រជុំនេះ បាទតនឹងគឺអត់ដែលឮគាត់និយាយវិញយោបាយអីបែរឮថាឲ្យយើងគោរពវិន័យការចាត់តាំងរបស់បកនឹងគឺមានតែប៉ុណ្ណឹងយោបាយអីផ្សេងគឺអត់ទេសំខាន់គឺឲ្យយើងនឹងគោរពវិន័យការចាត់តាំងតាមបទបញ្ជារបស់គាត់នឹងគឺគាត់បានមានប្រសាសន៍នៅក្នុងអង្គប្រជុំ Was anything ever said in the meetings គាត់ធ្លាប់និយាយអ្វីទេអំពីខ្មាំងពីខ្មាំងរបស់បដិវត្តន៍នោះគាត់ធ្លាប់បញ្ជាក់ដែរឬទេក្នុងអង្គប្រជុំគឺអ្នកទោះហ្នឹងគាត់លើកឡើងជាខ្មាំងសម្ដែងឲ្យកងការពារហ្នឹងជាមិត្តរបស់គាត់អញ្ចឹងគឺគាត់លើកឡើងឲ្យការពារអ្នកទោះហ្នឹងនឹងជាខ្មាំងDid Duyk ever talk about building your revolutionary stance, or building your revolutionary standpoint at these meetings? The revolutionary standpoint of the world, or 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 theAt these meetings, នៅក្នុងកិច្ចប្រជុំទាំងអស់ហ្នឹងតើដូចបានធ្លាប់បាននិយាយអំពីហើយដកស្រង់ building your revolutionary stance កសាងគោលជំហរបដិវត្តរបស់សមាជិកអង្គប្រជុំហ្នឹងពីការកសាងគោលជំហរបដិវត្តអត់ដែលផងAnd you said these were meetings rather than just one meeting. How many times during the period in which you worked at M13 did these meetings take place? Was it once a day, once a week, once a month, or half a week?បញ្ហាចំណុចនឹងគឺខ្ញុំក្តាប់មិនបានទេព្រោះមិនដឹងជាប្រមាណដងគឺមិនបានតាមដានទេ Are you able to say whether it was more than once? ការប្រជុំនឹងច្រើនជាងម្ដង took place
Because you've used the term meetings plural rather than meetings in the singular. I'm just wondering if you can help us at all. តើលោកអាចចាំថាការប្រជុំនឹងលើសពីម្ដងឬក៏អាចច្រើនដងយ៉ាងដូចម្ដេចការប្រជុំនឹងវាច្រើនដងគឺមិនដឹងជាប្រមាណដងទេតែគ្រាន់យើងខ្ញុំមិនបានក្តាប់ថាឥឡូវមួយខែម្ដងឬមួយអាទិត្យម្ដងគឺខ្ញុំអត់បានតាមដានទេThank you. But some are good. Did you ever attend self-criticism meetings at M13? I was able to attend self-criticism meetings at M13. នឹងគឺស្វែងយល់ពីមិត្តល្អមិត្តអាក្រក់អញ្ចឹងបន្តឲ្យតុចទៀនគ្នាទៅវិញទៅមកនឹងគឺធ្លាប់ទទួលបានការតុចទៀនពីមិត្តផងគ្នាដែរចំពោះរូបខ្ញុំ How often did these meetings take place these sessions ស្វែងតិទៀននឹងធ្វើញឹកញាប់យ៉ាងដូចម្តេចដែរបាទចឹងការប្រជុំស្វាយតិចទៀននឹងគឺវាមានច្រើនដងដែរតាមការរស់នៅរបស់ខ្ញុំក្នុងកន្លែង13ហ្នឹង As well as the other guards that attended these sessions ដោយសារថាមានអ្នកយាមផ្សេងទៀតក៏ចូលរួមក្នុងកិច្ចប្រជុំនឹង senior leadership តើមានមេដឹកនាំជាន់ខ្ពស់ឬក៏ថ្នាក់លើនៅក្នុងម៉ោង13ចូលរួមទេឬក៏ដូចបានចូលរួមនៅក្នុងកិច្ចប្រជុំតិទៀនស្វាយតិទៀននឹងដែរឬទេចំពោះបញ្ហានឹងគឺតែដូចគាត់អ្នកបញ្ជាឲ្យធ្វើហើយក៏គាត់នៅចាំនៅនឹងដែរនៅក្នុងរោងបាយប្រជុំភាកច្រើននៅក្នុងរោងបាយគឺគាត់នៅចាំនឹងតើមិត្តណាអ្នកតុចទៀនមិត្តណានឹងគឺគាត់អ្នកលើកឡើងខ្លួនគាត់ What would happen to those people មានអ្វីនឹងកើតឡើងចំពោះអ្នកដែលត្រូវគេរិះគន់ទីទៀននឹងបន្ទាប់ពីមានកិច្ចប្រជុំនឹងហើយការប្រជុំទីទៀននឹងដំណើរការដូចម្តេចដែរ ការប្រជុំតិចទៀននឹងគឺលើកអង្គប្រជុំអញ្ចឹងដាក់ខ្លួនម្នាក់ម្ដងម្នាក់ម្ដងអញ្ចឹងខ្ញុំឈ្មោះច័ន្ទខនអញ្ចឹងដាក់ខ្លួនឲ្យគេកសាងទៅហើយអញ្ចឹងទៅគេកសាងប្រមាណអ្នកចំកំហុសយើងនឹងយើងត្រូវទទួលអនុវត្តទៅតាមមិត្តផងគ្នាដែលតុចទៀនមកដល់ពេលគេតុចទៀនយើងខ្ញុំអស់អញ្ចឹងទៅដាក់ម្នាក់ទៅទៀតទៅបន្តគ្នារហូតដល់អស់ក្នុងសំណុំអង្គប្រជុំនឹងDid anyone in the self-criticism sessions criticize ពេលប្រជុំស្វ័យតិទៀននេះឬក៏តិទៀនគេបានតិទៀនទៅលើដូចដែរឬទេចំពោះបញ្ហានឹងអត់ហ៊ានទេគឺមិនហ៊ានតតែសោះព្រោះគាត់ប្រធានធំណាស់គឺមិនអាចហ៊ានតិចទៀនគាត់ទេចំពោះកងការពារនោះលើកលែងតែកម្មាបាលគ្នាគាត់អីមិនដឹងព្រោះគាត់ជាថ្នាក់ដឹកនាំខ្ញុំជាកងការពារសព្រិញ្ញា
I'd like to move on to a question about the pits, the detention pits, and how many prisoners each pit could fit. With the court's leave, I'd like to read out section of the statement taken by the investigators for the Office of the Co-Investigating Judge, D-78-4, that His Honour Judge Levin has already referred to. This is for the translator's benefit. ERN 00195547, the French version. This section is actually missing in the English statement, and I'll read in French. And please, Mr. Chan Khan, if you can listen to what I'm going to read to you from this statement that you made last year to the investigators. Just au nord de la prison, il y existait quelques fosses destiné à recevoir entre 50 et 70 prisonniers. Mr. Chan Khan, can you confirm today that statement is accurate? Does it help your memory of how many prisoners were detained in the pits? Do you have any idea of how many prisoners were detained in the pits? ចំពោះបញ្ហាក្នុងរណ្ដៅពី3ហ្នឹងគឺខ្ញុំក្តាប់អ្នកទោះមិនបានទាំងអស់ទេព្រោះដូចខ្ញុំបញ្ជាក់ខាងលើអញ្ចឹងគឺវាវែងឆ្នាំពេកតែរណ្ដៅមួយនេះអាចដាក់មនុស្សបាន 50-60នាក់មែនពិតក៏តែក្នុងរណ្ដៅមួយមួយវាមិនអាចដាក់ដែលដាក់មនុស្សក្នុងហ្នឹងបាន 50-60នាក់ទេក្នុងរណ្ដៅមួយដៅខ្លះ 4 when you were working as a guard at M13, did you see these pits full or half full or empty? Can you help us, please, with how many prisoners were in the pits? I don't quite follow your answer, I'm sorry. Perhaps I can ask for a clarification. You say the pits could contain between 50 and 60 prisoners, but that they were containing, I'm sorry, if you allow me a moment. You said that each pit contained 4 to 10 prisoners, but then you also said that you saw these pits full. If they were full and the pits contained 50 to 60 prisoners, can you help us please on solving this confusion? អញ្ចឹងគឺខ្ញុំបញ្ជាក់ជូនឡើងវិញគឺថារណ្ដៅនឹងវាអាចដាក់មនុស្សបាន50នាក់ក៏តែគឺអ្នកទោសដែលជាប់នៅក្នុងនឹងវាអត់បាន50នាក់ទេបានតែរណ្ដៅមួយនឹងបានដាក់ប្រហែលជាដប់ឬ20នាក់តែប៉ុណ្ណោះទេនឹងសុំអស់បល់ And so, in total, how many prisoners were there? If you add up all the prisoners in each of the pits, if you can help us.
ចំពោះអ្នកទោះនៅក្នុងដៅនីមួយមួយដូចខ្ញុំបានជម្រាបសិលមិញអញ្ចឹងគឺតាមវាមិនទាន់ទេថ្ងៃណាជឿនជឿនទៅថ្ងៃណាតិចតិចទៅខែណាតិចតិចខែណាជឿនជឿនអញ្ចឹងគឺវាមិនអាចសន្តានបានទេMr. President, I noticed the time. I wonder if now is a convenient time to break for a pause because I'm moving on to another topic. ខ្ញុំគិតថាយើងគួរតែធ្វើការសម្រាប់ជាមុនទៅមុនពេលដែលខ្ញុំចូលទៅដល់ប្រធានបទមួយទៀតដែលខ្ញុំចង់តាំងសំណួរ អង្គឥឡូវយើងដល់ម៉ោងសម្រាប់ហើយអង្គជម្រះប្រកាសសម្រាប់20នាទីរហូតដល់ម៉ោង11ខ្វះ10នាទីសូមអញ្ជើញចូលវិញមន្ត្រីតុលាការសម្របសម្រួលអញ្ជើញសាក់សីទៅកាន់បន្ទប់រងចាំហើយនឹងអញ្ជើញគាត់មកវិញហើយបានមុនម៉ោង11ខ្វះ10នាទី